សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីខេមបានត្រឹមទូរងនៅកាឡាក់ស៊ីចាថាតើទូរងនេះមានន័យបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាតារាចម្រៀងប៊ុនសុណារិនហៅខេមនៅតែបន្តមានភាពល្បីល្បាញនៅផលិតកម្មកាឡាក់ស៊ីបន្តពីដើរចេញពីថោនទាំងជំរងចម្រាស់នោះ ខេមត្រូវបានត្រនំថ្មីរុញឲ្យធ្វើជាដៃគូជាមួយនឹងស្រីស្រស់តនច័ន្ទសីមាទាំងបទឆ្លងឆ្លើយនិងខូវើពីគ្នាទៅវិញទៅមកទោះជាយ៉ាងណាខេមអាចធ្វើត្រឹមជាតួរងរបស់កាឡាក់ស៊ីប៉ុណ្ណោះខណៈដែលតារាចម្រៀងស្នូលនិងសំខាន់របស់ផលិតកម្មថ្មីតែមានលុយច្រើននេះគឺកំពូលតារាចម្រៀងលោកព្រាបសវណ្ណអ្នកជំនាញសិល្បៈបានលើកឡើងថា ខេមនឹងទទួលបានបទពិសោធន៍ល្អៗពីប្រៀបស្វាត់បន្ថែមទៀតជាមិនខានដើម្បីអភិវឌ្ឍខ្លួនខ្ល้ายទៅជាតារាចម្រៀងល្បីល្បាញជាងនេះទៀតអំឡុងពេលដែលរូបគេមានឱកាសជ្រោកនៅផលិតកម្មជាមួយលោកព្រាបស្វាត់ចំពោះមូលហេតុដែលពេលនេះកាឡាក់ស៊ីប្រឹងលើកព្រាបស្វាត់ជាងគេនោះគឺដោយសារតែលោកមានអាយុ46ឆ្នាំទៅហើយ ចំណែកខេមវិញនៅមានពេលវេលាច្រើនទៀតក្នុងការសាងកេរ្តិ៍ឈ្មោះឲ្យកាន់តែសាយភាយខេមធ្លាប់ជាតារាចម្រៀងសំខាន់របស់ផលិតកម្មថោនហើយបានជ្រើសផ្លូវកិច្ចចេញពីហុងមាសទៅផ្ញើខ្លួនជាមួយនឹងកាឡាក់ស៊ីដោយខេមធ្លាប់អះអាងថាទំនាក់ទំនងរវាងលោកនិងថៅកែផលិតកម្មរាប់អានគ្នាដោយបងប្អូនបង្កើតអញ្ចឹង ការចូលជើងនៅផលិតកម្មថ្មីនេះខេមមិនធ្លាក់កោតឡើយព្រោះត្រូវបានអ្នកគ្រប់គ្រងទម្លាក់បទចម្រៀងថ្មីថ្មីឲ្យច្រៀងជាបន្តបន្ទាប់ខេមក៏បានចាប់ដៃជាមួយតារារួមអាជីពស្និទ្ធស្នាលពីររូបបើកភោជនីយដ្ឋានផងដែរដែលត្រៀមសម្ពោធនៅដើមខែធ្នូឆ្នាំ2020នេះដោយឡែករឿងស្នេហាវិញ ខេមក្រោយពីចែកផ្លូវជាមួយស្រីស្អាតសាច់សខ្ចីដែលជាតារាសម្ដែងម្នាក់មកពីខេត្តកំពតនោះពេលនេះអតីតតារាថោនរូបនេះបានភ្ជាប់ស្នេហ៍ជាមួយនារីម្នាក់ជាអនិកជនខ្មែរមកពីបារាំងមានឈ្មោះថាស្រីកាផងដែរប៉ុន្តែខេមមិនដែលហ៊ានបណ្ដើរសង្សារថ្មីជាចំហនោះឡើយដោយគ្រាន់តែអះអាងថាយ៉ាងយូរត្រូវការពេល2ទៅ3ឆ្នាំទៀតទើបរៀបការ ចាពាក្យដែលថាខេមបានត្រឹមជាតួរងនៅកាឡាក់ស៊ីនោះមានន័យថាដោយសារតែពេលនេះលោកព្រាបស្វាត់បានចូលក្នុងផលិតកម្មនេះដែរហើយក៏ជាកំពូលតារាចម្រៀងជុំមុខនៅប្រទេសកម្ពុជាទើបបានធ្វើឲ្យមហាជនលើកឡើងថាលោកព្រាបស្វាត់គឺជាតួឯងប្រចាំកាឡាក់ស៊ីចំណែកឯលោកខេមគឺជាតួរងមូលហេតុបែបនេះគឺដោយសារតែលោកព្រាបស្វាត់មានអាយុច្រើនចំណែកឯលោកខេម មានអាយុតិចជាងហើយក៏នៅមានឱកាសជាច្រើនសម្រាប់កសាងកេរ្តិ៍ឈ្មោះជាច្រើនឆ្នាំបន្តទៀតចំណែងលោកព្រាបស្វាត់ជិតចូលហាហើយដូច្នេះទើបកាឡាក់ស៊ីជាយឹមលើកលោកព្រាបស្វាត់ជាងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា